ាប់ផ្ដើមមុខចំនួនច្បាស់ជាមួយខ្ញុំនៅទីនេះធានាគុណភាព 100% តាមស្តង់ដារអន្តរជាតិការទទួលផលិតតាមបៀនិងភេសជ្ជៈស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោកអ្នកមកកាន់រោងចក្រដ៏ធំយើងមានឧបករណ៍បច្ចេកទេសម៉ាស៊ីនស្វ័យប្រវត្តិជប៉ុននិងអាល្លឺម៉ង់ការផ្គត់ផ្គង់លោកអ្នកទុកចិត្តបានឥឡូវនេះលោកអ្នកមានសង្ឃឹមច្បាស់ខ្លាចជាម្ចាស់ជំនួយក្នុងស្រុកទំនាក់ទំនងផលិត015 29 PLNMP